Bà xôm chùm niệm xua xa chỉ thay một đồng tiết đài vâng một căn channel SN Sport News đã đại dương tay tên này dây review ông pi cả hai tha phải chạy cả phải chia cái đôi chia con sòng bát con thì bát này ca pra nơiประเภท รถยนต์ô tô đôi chia รถยนต์cả lấy ấy chẳng không bọn chẳng là nhom xôm thay ní ở con trang đại banមានប្រិយមិត្តមួយចំនួនតែងតែគាំទ្រក៏ដូចជា subscribe like comment ទៅលើ channel របស់ខ្ញុំបាទដែលអរគុណច្រើនមែនទែនសម្រាប់ការគាំទ្រណាបងប្អូនអញ្ចឹងថ្ងៃនេះខ្ញុំសូមធ្វើដោយសារមានការគេហៅថាកំងក៏ដូចជាសូមឲ្យខ្ញុំធ្វើវីដេអូមួយនិយាយពី Toyota Prius ដែលថាតែស្រុកខ្មែរយើងតែនិយាយហៅថាប្រុសណាហ្នឹងហើយហើយគេមានគេសុំឲ្យខ្ញុំធ្វើវីដេអូ review ពីប្រព័ន្ធប្រើប្រាស់ខាងក្នុងរបស់ Toyota Prius 2010ហើយនឹងផលគេថាគុណវិបត្តិគុណសម្បត្តិរបស់វាតែអធិស្ឋានផងបងប្អូនក្នុងវីដេអូនេះឥឡូវខ្ញុំអត់ទាន់មានបានឡានប្រុស2010នឹងស៊ីជម្រៅទេព្រោះថានឹងវាមាន option វាច្រើនណាមាន option 3 option 4 option 5ឯណាញ៉ៃច្រើនដបល solar ដបលធម្មតាដបលអីចឹងទៀតអញ្ចឹងអ្នកខ្លះគាត់ឆ្ងល់គាត់នៅតែមានសំណួរអញ្ចឹងណាតែអធិស្ឋានផងវីដេអូខ្ញុំសុំ suspend សិនហើយថ្ងៃនេះខ្ញុំសុំធ្វើវីដេអូ clip មួយផ្ដាំផ្ញើទៅបងប្អូនប្រុសស្រីមិត្តនារីយើងមួយចំនួនដែលគាត់កំពុងតែនឹងប្រើប្រាស់នៅ Toyota Prius ហៅថាប្រុស2004 2005ហ្នឹងហើយវាជួបគេថាវិបត្តិក៏ដូចជាបញ្ហាច្រើនមែនតើហ្នឹងហើយអញ្ចឹងខ្ញុំសូមលើកប្រធានបទហ្នឹងមកនិយាយបន្តិចដែលថានឹងជាភាពជាក់ស្ដែងដែលយើងឃើញទាំងអស់គ្នាមិនមែនតែខ្ញុំទេសូម្បីតែជាងឡានជាងអីហ្នឹងក៏គេនិយាយតគ្នាច្រើនដែរអញ្ចឹងណាអញ្ចឹងព្រោះថា Prius 2004 2005តម្លៃវាគឺគិតតែធូរថ្លៃមែនតើអញ្ចឹងបងប្អូនមួយចំនួនមិត្តនារីខ្លះដែលគាត់មិនសូវមានថវិកាគាត់ងាយស្រួលព្រោះថាស្រីខ្លះគាត់ចូលចិត្តប្រើឡានហ្នឹងព្រោះថាវាមិនសមចៃសាំងណាសឹងបើកន្លែងធ្វើការខ្លះចាក់$20សឹងជិះមួយអាទិត្យអីអាហ្នឹងខ្ញុំទទួលស្គាល់ថាវាស៊ីសាំងតិចមែនទែនហើយល្អមែនទែនសម្រាប់គាត់ព្រោះជួយសន្សំចៃគាត់អញ្ចឹងណាហើយអ្នកខ្លះគេស្រីស្អាតគេទៅធ្វើការងារអញ្ចឹងទៅគេមានភ្លីសក់គេស្អាតបាតហើយគេដូចថាអត់ឲ្យត្រូវថ្ងៃសម្លៀកបំពាក់គេស្អាតបាតអីចឹង high class អីចឹងគេប្រើឡានមួយហ្នឹងតែស្រួលជាងជិះម៉ូតូអញ្ចឹងវាស្ទះផ្លូវស្ទះអីគេអត់ក្តៅអត់សូវពិបាកអីចឹងណាអញ្ចឹងអាហ្នឹងល្អមែនទែនសម្រាប់ជំរើសរបស់មិត្តនារីទៅគាត់ប្រើប្រាស់ទៅរថយន្ត Prius ហ្នឹងតែយ៉ាងណាមិញទន្ទឹមនឹងការប្រើប្រាស់រថយន្ត Prius នឹងឯងគឺវានឹងជួបប្រទះបញ្ហាច្រើនគឺបើសិនជាស្រីជិះដឹងស្រាប់ហើយថាមុននឹងយើងទិញឡាននឹងជិះយើងត្រូវដឹងថាសួរគេសួរឯងទៅសួរជាងសួរម្ចាស់ការ៉ាសួរអីទេថាអូពូឥឡូវខ្ញុំទិញឡានពីរហ្នឹងហើយខ្ញុំចង់ maintenance វាដើម្បី check មើលវាអញ្ចឹងមុននឹងដំណើរការទៅណាទៅណីទៅធ្វើការទៅដើរលេងទៅកំសាន្តនៅកន្លែងផ្សេងនេះយើងត្រូវចេះ check មើលវាបាទអញ្ចឹងខ្ញុំនឹងបញ្ជាក់ម្ដងទៀតទី1បងប្អូនទាំងអស់គ្នាមិនថាតែមិត្តនារីបរោះអីទេពេលកណាតែយើងជិះ Toyota Prius នឹងឯងមិនថា2000ប្រមាណទេអញ្ចឹងទី1បងប្អូនត្រូវតែមើលទី1បងប្អូនមើលទឹកស្អំមកវាឡានហ្នឹងព្រោះថាឡានហ្នឹងបើកណាតែយើងប្រើប្រព័ន្ធ hybrid ប្រើអាគុយប្រើអីចឹងទៅវាអាចនឹងមានបញ្ហាទៅលើប្រព័ន្ធទឹករបស់វាអញ្ចឹងយើងមើលទឹកទៅទឹកស្អប់មកវាអាទឹកពណ៌របស់វាហ្នឹងមិនមែនចាក់ទឹកធម្មតាចូលទេអញ្ចឹងបើសិនវាខ្វះអីយើងទិញទឹកស្រីវាថែមកដើម្បីវាជួយកាត់បន្ថយនៅកម្ដៅហើយទី2ទៀតបងប្អូនមើលប្រព័ន្ធសុវត្ថិភាព ABS brake មានថាប្រាំងប្រព័ន្ធប្រាំងប្រព័ន្ធប្រាំង ABS ហ្នឹងវាតែងរឿយនឹងជាខូចមានន័យថាបើវាពេលខ្លះវាលោតសញ្ញាយើងទៅវាចេញ ABS ក្រហមមកលោត brake អីចឹងទៅអាហ្នឹងក៏មានបញ្ហាដែរអញ្ចឹងបើកណាតែបងប្អូនជិះវាមានបញ្ហាអញ្ចឹងណាតើបញ្ហា ABS ហើយប្រាំងពេលខ្លះជន់ទៅរឹងកព្រឹសបងបើកលឿននេះជន់រឹងកព្រឹសឬក៏ជន់ទៅខ្សុយបានអាហ្នឹងបញ្ហាហើយ
បុកគេប៉ះពៀគេចឹងទៅហើយឬក៏កាំងដុំ ABS ហ្នឹងធ្វើឲ្យឡានយើងមានបញ្ហាតែម្ដងហើយចំណុចទី3មួយទៀតគឺប្រព័ន្ធដូចខ្ញុំនិយាយចឹងប្រព័ន្ធបូមទឹកតែតាក់ទងជាមួយនឹងប្រព័ន្ធទឹកខ្ញុំនិយាយមិញហ្នឹងវាតែមួយគ្នាទេអាប្រព័ន្ធបូមទឹកហ្នឹងបើកាលណាថាទឹកយើងមានគ្រប់គ្រាន់ហើយទាំងទឹកនៅក្នុងស្លាបពេទឹកទាំងទឹកស្អំមកវាមាន maximum គ្រប់គ្រាន់ហើយណាប៉ុន្តែបើកាលណាថាបូមទឹកវាអត់ដើរមានន័យថាបើបូមទឹកវាដើរអញ្ចឹងវាអាចនឹងធ្វើឡានយើងផ្ទុះវាក្តៅវាហុយអីចឹងណាព្រោះថាធម្មតាស្លាបពេទឹកវាធ្វើការនៅក្នុងចរន្តហ្នឹងវាអូតូម៉ាទិកបើកាលណាថាទឹកហ្នឹងក្តៅវាបិទវាបូមទឹកថ្មីមកទៀតដើម្បីឲ្យឡានយើងវាត្រជាក់អញ្ចឹងវាឲ្យឡានយើងក្តៅទៅមួយកង្ហាល់វាបើកគេហៅបាញ់ខ្យល់មកខ្លាំងជួយមិនទៅត្រជាក់បាទអញ្ចឹងគឺបកមកវិញ Toyota Prius វាមានតែ3ហ្នឹងទេដែលបងប្អូនទាំងអស់គ្នាត្រូវ3ចំណុចធំដែលត្រូវតែមានការប្រុងប្រយ័ត្នក៏ដូចជា check មើលវាអញ្ចឹងណាអញ្ចឹងខ្ញុំសង្ខេបឡើងវិញទី1គឺប្រព័ន្ធបូមទឹកហ្នឹងវាពាក់ព័ន្ធជាមួយទៅនឹងគេហៅថាទឹកស្អំស្លាបពេទឹកក្នុងម៉ាស៊ីនរបស់វាហ្នឹងក្នុងម៉ាស៊ីន hybrid ហ្នឹងហើយក៏ដូចជាមើលបូមទឹកវាដើរអត់អញ្ចឹងប្រហែលថាបងប្អូនចង់ដឹងថាបូមទឹកវាដើរមិនដើរបងប្អូនបើកគម្របធុងទឹកមើលទៅបើសិនជាទឹកនឹងវាវិលទឹកវិលមានថាបូមទឹកយើងនៅដើរធម្មតាមានថាវាមានដំណើរការបូមទឹកចេញចូលស្លាបពេទឹកអូតូបិទបើកអីធម្មតាអញ្ចឹងនឹងអត់បញ្ហាណាហើយបើស្ទើរទឹកស្អំពណ៌ក្រហមអាទឹកពណ៌វាក្រហមខៀវលឿងអីហ្នឹងបងប្អូនទិញអាទឹក original ទឹកស៊ីនចាក់ថែមទៅវាគ្រប់ហើយទីមួយទៀតតាក់ទងប្រព័ន្ធ ABS system brake ហ្នឹងមានថាគឺជាប្រព័ន្ធប្រាំងអញ្ចឹងបើកាលណាប្រព័ន្ធប្រាំងយើងជន់ទៅវាស៊ីអត់យើងមើលប្រព័ន្ធហ្នឹងមែនតែនបើសិនជាវាលោត check លោតអីយើងបញ្ញាប់ទៅចូលជាងឲ្យគេមើលយើងមែនតែនកុំឲ្យវាចេញប្រព័ន្ធ brake នឹង check ឲ្យយើងបើកាលណាតែយើងនៅតែជិះអាចមានបញ្ហាកាំងដុំ ABS អញ្ចឹងធ្វើឲ្យឡានយើងមានបញ្ហាអញ្ចឹងណាជន់ទៅវារឹងកព្រឹសឬក៏ជន់ទៅខ្សុយបុកគេបុកឯងអញ្ចឹងវាអបតវហេតុក៏ជាគ្រោះថ្នាក់អីចឹងទៅហើយប្រព័ន្ធទី3ហ្នឹងគឺប្រព័ន្ធអាគុយសំខាន់ជាងគេដែរហ្នឹងព្រោះថាប្រព័ន្ធអាគុយបើកាលណាតាឡានយើងធម្មតាខ្ញុំនិយាយបើកវងកញ្ចក់ហ្មងទៅបើសិនជាឡានយើងវាអត់មានអាគុយដំណើរការល្អទេនឹងគ្រប់ស្លាប់របស់វាគ្រប់ផ្លាករបស់វាហ្នឹងវាអត់មានដំណើរការល្អទេឡានយើងក៏វាឆេះស្រួលដែរវាឆេះទៅវាខ្វះភ្លើងណាគេហៅថាម៉ូប៊ីនភ្លើងឲ្យភ្លើងអត់គ្រប់ឡានយើងឆេះមិនស្រួលទេឆេះកន្ធាក់ឆេះញាក់ឆេះអីចឹងណានឹងជាបញ្ហាដែលបងប្អូនខ្លះឃើញព្រុសហ្នឹងឈប់កណ្ដាលផ្លូវហើយរុញកើតទៀតព្រោះអាឡានហ្នឹងវាដាក់អត់កើតណាពួកអាសេរី0 405 0607